មានបញ្ញាញាណណាហើយនឹងករុណាញាណដែលយើងថ្វាយបង្គំព្រះហ្នឹងគឺទៅដល់ព្រះគុណរបស់ព្រះអង្គនឹងឯងព្រោះណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីសត្វតវៅហ្នឹងដែលជួបជុំទៅដោយបរិស័ទយ៉ាងច្រើនទាំងសត្វក្នុងព្រៃទាំងតបោះឥសីទាំងនាគកន្ធប់ទាំងទេវតាគ្រប់ជាន់មកស្ដាប់ព្រះអង្គសម្ដែងនៅទោសរបស់ភរិយាទាំងមិនមែនអ្នកស្ដាប់នឹងតិចត្រឹមតែប៉ុណ្ណមុខៈឯណាមកច្រើនណាព្រះអនន្តក្នុងកាលនោះជាស្ដេចខ្មាតក៏មកព្រះសិរីបុត្រនិរតៈតាបោះបានអភិញ្ញានឹងក៏តែមកដែងនៅពគាថាផ្សេងផ្សេងទៅព្រះអត្តកថាក៏បញ្យលសាច់រឿងទាំងអស់ហ្នឹងរហូត1 2 3 4មកមានរឿងបញ្ចបាបិដែលយើងធ្លាប់ឮបញ្ចបាបាណាចឹងហ្នឹងក៏កុណាលៈព្រះបរមពុរិស័ទហ្នឹងសម្ដែងដែរណានាងបញ្ចបាបិហ្នឹងនាងហ្នឹងមានសភាពអាក្រក់ដែលជាផលរបស់បាប5យ៉ាងទៀតគឺដៃជើងភ្នែកច្រមុះមាត់ខុសកន្លែងវាចបចធំតូចអីចឹងទៅណាដូចកូនបិសាចចឹងវាខុសពីមនុស្សធម្មតានៅនឹងភូមិមួយខាងកើតខ្លោងទ្វារនគរពារាណសីក៏ប៉ុន្តែវាមានរឿងរ៉ាវជាមួយនឹងនាងបញ្ញបាបិហ្នឹងពេលដែលព្រះរាជានគរពារាណសីនឹងឯងក្លែងខ្លួនព្រះអង្គយាងស៊ើបការពិតពីអ្នកស្រុកតើតេះដៀលព្រះអង្គរឿងអីយ៉ាងណានឹងស៊ើបមើលតើសរសើរព្រះអង្គរឿងអីបានជ្រាបក្នុងសេចក្តីនឹងដើរចូលទៅក្នុងភូមិស្រុកនឹងស្ដាប់អ្នកស្រុកនិយាយគ្នាបន្លំខ្លួនក្លែងខ្លួននឹងពេលយប់យប់ចឹងណាដល់ទៅដល់ភូមិកន្លែងហ្នឹងទៅភូមិកន្លែងហ្នឹងនាងបញ្ញបាបិហ្នឹងវាចម្រើនវ័យមកហើយចេះកំមុំចេះអីហើយហើយប៉ុន្តែនៅលេងជាមួយក្មេងៗចឹងពេលហ្នឹងរត់ចុះរត់ឡើងទៅទៅប៉ះនឹងព្រះជាណាប៉ះនឹងព្រះជាហើយកុណាលៈបរមពុរិស័ទហ្នឹងបានសម្ដែងហើយតែព្រះជាហ្នឹងគឺយើងហ្នឹងក្នុងកាលនោះបានជាយើងវាដឹងរឿងហ្នឹងណាគឺព្រះបរមពុរិស័ទអញ្ចឹងប៉ះទៅព្រះជាក៏ចាប់ដៃនៅពេលដែលប៉ះហ្នឹងចាប់ដៃជួយទប់កុំឲ្យដួលនោះស្រាប់តែញ័ររំជួយដល់បេះដូងរបស់ព្រះអង្គហ្មងចឹងដោយអំណាចនៃសម្ផស្សណាដោយអំណាចនៃសម្ផស្សផោតថាពៈដែលប៉ះប្រហោះហ្នឹងចឹងគឺសម្ផស្សហ្នឹងប្រកាសឡើងដូចជាទឹកមកហ្មងទៅណាញ័ររំជួយដល់ព្រះអង្គហើយរូបរាងដូចកូនបិសាចអញ្ចឹងជើងនោះមានវែងមានខ្លីមានធំមានតូចដៃហ្នឹងក៏ដូចគ្នាខ្លួននឹងក៏មានធំមានតូចភ្នែកនឹងមួយបាសទៅលើមួយបាសទៅក្រោមអាមួយធំអាមួយតូចច្រមុះនឹងដូចផ្លែក្រូចចឹងទៅមាត់នឹងវាចទៅក៏ប៉ុន្តែព្រះរាជាទប់រាគៈអត់បានទេណាសម្ផស្សនឹងគឺថាញួយរំជួតញ័ររំជួយទៅតែហ្មងចឹងណាគ្រាន់តែខ្ញុំថាហ្នឹងចង់ត្រូវផងណាដោយសម្ផស្សហ្នឹងជាទឹករាជាស្រឡាញ់ហ្មងទប់រាគៈហ្នឹងមិនបានចង់ចាប់ចង់ប៉ះសាច់គេហ្នឹងហ្មងទេប៉ះទៅនឹងយើងដឹងហើយថាសាច់មនុស្សស្រីវាទន់យ៉ាងមែនទេណាទន់តែណាប៉ុន្តែនេះវាមិនមែនត្រឹមតែទន់ធម្មតាទន់ទៅវាឆក់យកអាសេចក្តីស្រឡាញ់ហ្នឹងមកហ្មងទេណាចង់តែប៉ះចង់តែស្ទាបចង់តែអែល ខ្ញុំទៅប្រាប់ម៉ែឪខ្ញុំសិននាងនឹងមានផ្ទះនៅនៅតែឯងចឹងនៅតែឯងម៉ែឪនៅផ្ទះមួយផ្សេងទៀតម៉ែឪឲ្យកូននឹងនៅតែឯងរូបវាអាក្រក់ពេកនៅទៅសូមទានគេក៏សូមទៅអីក៏អីទៅហើយតែជួយចាំជួយទំនប់បំរុងជួយអីអញ្ចឹងហើយកូននឹងចូលចិត្តលេងគ្នាគ្នាឯងទៅព្រមនៅអញ្ចឹងទៅចឹងរត់ទៅទាំងយប់ប្រាប់ម៉ែឪឪពុកម្ដាយថាអើមានបរោះណាចង់បានកូនឯងជាប្តីយកគេទៅស្រួលអត់ទាំងមកមើលកូនទាំងយប់ណាមកពីជាតិមុននាងបញ្ចបាបិហ្នឹងក៏កើតជាកូនអ្នកក្រដែរជាអ្នកកំសត់ដែរទេធ្វើដីភក់លាយជាមួយលមួកគោជាមួយចម្បើងអីអីអញ្ចឹងទៅដើម្បីធ្វើជញ្ជាំងផ្ទះព្រះបច្ចេកពុទ្ធមួយអង្គលោកនៅនឹងណាគុហាភ្នំមានញក់មួយហើយលោកត្រូវការដីហ្នឹងយកទៅបិទកន្លែងខ្យល់ប្រហោងខ្យល់នោះលោកត្រូវការដីហ្នឹងណាដូច្នេះលោកកាន់បាតនិមន្តទៅនិមន្តទៅទៅមកដល់កន្លែងនាងហ្នឹងកំពុងតែធ្វើអាដីហ្នឹងអាហ្នឹងពីជាតិមុននៃនាងបញ្ញបាបិហ្នឹងខឹងហ្មងយើងខឹងព្រះវិជ័យកពុទ្ធបាបត្រង់អាខឹងហ្នឹងសម្លឹងទៅធ្វើមាត់វាទៅធ្វើដៃទៅជើងទៅគ្រាន់តែដីមកសុំដែរដីអញ្ចឹងគ្រាន់តែដីមកសុំដែរសម្លក់សម្លឹងចិត្តអាក្រក់កើតឡើងស្រាប់តែព្រះវិជ័យកពុទ្ធគង់នៅស្ងៀមញញឹមពភៈដូចប្រច័នពេញវងមកអញ្ចឹងមើលទៅម្ដងទៀតអូអញស្ដីឲ្យមិញស្មានតែខឹងអត់ខឹងក៏កើតចិត្តចូលចិត្តឡើងវិញពូតដីមកដុំល្មមដាក់ចូលបាតហ្នឹងដាក់ទៅក្នុងបាតទៅព្រះវិជ័យពុទ្ធយកដីហ្នឹងមកធ្វើជញ្ជាំងបិទខ្យល់វាមានប្រហោងខ្យល់ចូលនោះប៉ុណ្ណឹងនាងហ្នឹងតែអត់មានទៅទេវលោកទៅអីណាមកកើតជានាងបញ្ញបាបិហ្នឹងដោយអំណាចនៃការខឹងក្រោតហ្នឹងវាតាមមកអាខ្មៅឲ្យផលខ្មៅអាសឲ្យផលសទៀតណាអាខ្មៅហ្នឹងបាបកើតមកអាបាបហ្នឹងវាឲ្យអញ្ចឹងដោយសារទោសនៃការខឹងក្រោតហើយមិនខឹងទៅចំតាណាចំព្រះវិជ័យកពុទ្ធគេនេះបាបវាមានឧបនិស្សយបច្ច័យកើតឡើងមកអាភ្នែកសន្លក់សន្លឹងអាពេបមាត់ស្អីហ្នឹងទៅអាធ្វើច្មោះមរិចមរិចដាក់ព្រះវិជ័យកពុទ្ធអីមកវិញទាំងអស់ទាំងដៃទាំងជើងអីហ្នឹងប៉ុន្តែអានិសង្ឃដែលបានឲ្យដីទៅនោះណាពូតដីច្បាច់ដីទៅនេះកម្លាំងដីដែលពូតច្បាច់ទៅនេះគឺសម្ផស្សខ្លាំងនៅនឹងដៃហ្នឹងហ្មងចឹងណាហើយវាមិនមែនមានតែដៃហ្នឹងណាវាមានពូជវារៀបចំឲ្យសម្ផស្សនឹងផ្សព្វផ្សាយពេញកាយទៅទាំងអស់ចឹងបានជាព្រះរាជាជាប់ជំពាក់នឹងថោតថពៈនឹងមែនទេទាំងណាមកនឹងអត់មានចង់មកមើលរូបទេមកតែយប់យប់មានទៅល្អអីរូបប៉ុន្តែតែបានប៉ះហើយគឺថាចិត្តនឹងវាបាត់ទុកបាត់កង្វល់ទេណាអាដែលសេចក្តីសបាយវាកើតឡើងលោភៈវាកើតឡើងនឹងផោតថពៈនឹងវាអណ្ដែតដូចជានាំគ្នាហោះអញ្ចឹងណាអានឹងបានវាជាប់ចិត្តនោះណាណាវាធ្វើឲ្យចិត្តនឹងវាសបាយអត់មានខ្វល់ខ្វាយរឿងទុករឿងកង្វល់អីទៀតលោភៈដែលវាកើតឡើងប្រកបដោយរាគៈដ៏ខ្លាំងក្លាព្រោះតែផោតថពៈនោះហើយនឹងរឿងនាងបញ្ញបាបិហ្នឹងហើយមិនទៀតវាជិតដល់ម៉ោងទៅឲ្យអស់មួយរឿងទៅណាពេលមួយហ្នឹងឪពុកហ្នឹងគាត់កើតរោគធ្លាក់ឈាមហើយមានគ្រូអីអីចឹងទៅមកមើលមកអីទៅថាជាបាលទាល់តែបាយបាយ៉ាស់ណាលាយទៅដោយទឹកដោះមានទឹកឃ្មុំមានស្ករគ្រួសអីនោះបានអាចព្យាបាលរោគធ្លាក់ឈាមនឹងបានទំនងជាកាពះមកទៅនោះទេនោះត្រូវថាបាយបាយ៉ាស់ហ្នឹងអាចជាបានមិនដឹងទៅរយណាទេយើងអ្នកក្រអីម្លេះនោះព្រោះរឿងបាយហ្នឹងវាសម្រាប់តែគេអ្នកមាននេះណោះអ្នកក្រវាមិនដែលបានទទួលទានទេតែហិតក្លិនហ្នឹងតែដើរទៅចិត្តគេអ្នកមានទៅនិយាយចុះនិយាយឡើងទៅទៅណែក្រែងលោកកូនប្រសាយើងទៅរកបានដឹង មិនដែលឃើញកូនប្រសាផងទេណាប៉ុន្តែនឹកថាឥឡូវមានកូនប្រសាហើយសួរកូនស្រីទៅប្តីកូនឯងទៅរកបានដឹងទៅរកអូខ្ញុំមិនដឹងទេចាំមើលខ្ញុំទៅសួរគាត់សិនណាចាំយប់គាត់មកដល់ពេលទៅអង្គុយសង្កត់កបោងផ្អាចគង់ធ្វើកើតទុកអើវាកើតទុកផងផ្សំផងព្រោះពុកហ្នឹងគាត់ឈឺនោះមកដល់ហ្នឹងដឹងថានាងហ្នឹងមានអាការៈកើតទុកអញ្ចឹងសួរនាងកើតទុកអីណាហៅនាងអញ្ចឹងនាងកើតទុកអីអើនាងអូនផងមាននាងអូនផងណានាងអូនកើតទុកអីបានថាប្រាប់រឿងថាទូលព្រះរាជាហើយសួរថាអញ្ចឹងបងឯងអាចរកបានទេបាយ៉ាស់ហ្នឹងជាថ្នាំជាបាលឪពុកហ្នឹងអូខ្ញុំនឹងនឹងទៅរកឯណាទេព្រោះអាហ្នឹងវាសម្រាប់តែគេអ្នកមានព្រះរាជាអីណោះអត់មានដល់អញ្ចឹងទៅឃើញប្រពន្ធនៅតែកើតទុកអញ្ចឹងក៏នឹកឃើញមិនអីទេចាំបងព្យាយាមនឹងរកឲ្យបានណាព្រះរាជាបានរីករាយសប្បាយជាមួយនាងនឹងរួចទៅក៏ចេញពីយប់ទៅទៀតទៅណាទៅគិតទាំងគិតថាបើយើងយកនាងនេះមកនៅក្នុងព្រះនគរមនុស្សម្នានឹងថាយើងលប់សតិយកបិសាចមកធ្វើមហេសីមិនគិតធ្វើយ៉ាងម៉េចដើម្បីយកមកឲ្យបានទៅតែរកឧបាយដល់អញ្ចឹងទៅស្អែកឡើងនឹងឯងថ្ងៃឡើងនឹងឲ្យគេដាំវត្ថុបាយយ៉ាស់នឹងឲ្យត្រឹមត្រូវតាមតែនាងនឹងប្រាប់ទាំងអស់ហើយខ្ចប់ដាក់នឹងស្លឹកឈើចឹងស្លឹកឈូកយកមកខ្ចប់មួយហ្នឹងគឺធម្មតាមួយទៀតនឹងឯងដាក់ស្នៀតសក់កែវមณีចឹងណាហៅថាជូឡាមณีស្នៀតសក់ហ្នឹងជាកែវមณีដាក់នៅក្នុងកញ្ចប់មួយទៀតពីរកញ្ចប់ដល់ពេលយប់ឡើងយកមកទៀតណាយកមករួចទៅរីករាយជាមួយនាងបញ្ញបាបៃនឹងប្រាប់ថាឲ្យយកទៅឲ្យលោកឪពុកហ្នឹងក៏ពិសាកញ្ចប់នេះមុនណាអាកញ្ចប់ហ្នឹងអត់មានស្នៀតសក់ណាហើយអាកញ្ចប់មួយទៀតហ្នឹងចាប់ដល់ស្អែកឡើងនាងហ្នឹងបានយកទៅឲ្យឪពុកហ្នឹងគាត់គ្រាន់ទទួលទានបានមួយចំណែកប៉ុណ្ណឹងវាជ្រួតជ្រាបសពសារពាង្គកាយចុះអ្នកក្រវាមិនដែលមានឲ្យជារស់អីជ្រួតជ្រាបប៉ុណ្ណឹងអូមានកម្លាំងព្រឹសឡើងទាំងរួចអាណិតប្រពន្ធអាណិតកូនទុកឲ្យប្រពន្ធកូនហ្នឹងទទួលទានបានឡើង3នាក់មកកញ្ចប់ហ្នឹងមានកម្លាំងកំហែងមែនទេហ្មងចឹងណារួចទៅមកកញ្ចប់ទៀតហ្នឹងទុកវាស្រួលបួលណាចាំបន្តទៅពេលក្រោយណាមិនបានសើចខ្ញុំទេសតែជាប់ហួសម៉ោងតិចចុះណាតែថាទុកពេលក្រោយមែនទុកអាមធុបាយយ៉ាស់ហ្នឹងមកកញ្ចប់ទៀតហ្នឹងទុកពេលក្រោយណាដល់ទៅពេលស្អែកឡើងព្រះរាជាតុបតែងប្រកាយហើយប្រាប់ថាទៅយកស្នៀតសក់មកឲ្យយើងអ្នកដែលទៅយកមកនោះថារកអត់ឃើញបាត់អញ្ចឹងឆាប់ចាត់ចែងនេះឆែកក្នុងវាំងឆែកក្នុងព្រះនគររកអត់ឃើញឲ្យឆែកក្រៅព្រះនគរទៀតមើលក្នុងតកូលអ្នកក្រអីហ្នឹងឲ្យឆែករកសពគ្រប់ទៅចំផ្ទះនាងនឹងឯងទៅហើយព្រះរាជាប្រាប់ទៀតមើលអាកញ្ចប់ស្អីស្អីហ្នឹងមើលឲ្យអស់គេទៅចាប់ឆែកឃើញនៅក្នុងអាកញ្ចប់បាយហ្នឹងចាប់ម៉ែចាប់ឪនឹងមកថាអត់ទេខ្ញុំអត់មានចោលខ្ញុំអត់លួចទេបាយនឹងគេយកមកឲ្យខ្ញុំទេណាណាកូនស្រីខ្ញុំសួរកូនស្រីនឹងទៀតកូនស្រីនឹងថាប្តីខ្ញុំយកមកប្តីនាងមួយណានៅឯណាថាអត់ទេខ្ញុំមិនដែលឃើញផងមកតែយប់ហើយបើអ្នកឯងរស់ប្តីអ្នកឯងមិនឃើញទេគឺងាប់ឲ្យទាំងអស់គ្នាហ្នឹងទាំងម៉ែទាំងឪទាំងនាងហ្នឹងពុកម្ដាយហ្នឹងយំដល់អញ្ចឹងទៅរាជបរោះក៏ទៅក្រាបទូលព្រះរាជាព្រះរាជានឹងចាត់ឲ្យគេមកសួរទៀតតើអាចចំណាំចាំអីទេប្តីរបស់នាងនឹងថាខ្ញុំចំណាំរូបអត់បានទេព្រោះយប់ងងឹតមិនដឹងមុខមាត់មិនទេប៉ុន្តែបើឲ្យខ្ញុំចាប់ដៃខ្ញុំចំណាំបាន ប្រកែរឿងស្គាល់ដៃតែបងណា ចឹងព្រះរាជាថាបើអញ្ចឹងប្រជុំប្រុសប្រុសទាំងអស់ដើម្បីឲ្យនាងនឹងចាប់ដៃធ្វើជាវាងនួនមួយបិទចោះប្រហោងវាងនួននឹងសម្រាប់ឲ្យលូកដៃទៅនៅពេលដែលចាប់ដៃនឹងបាំងវាងនួនតែមិនឲ្យឃើញមុខទេដើម្បីឲ្យវាមូលអារម្មណ៍ទៅតាមពិតព្រះរាជានឹងមានឧបាយកលយ៉ាងម៉េចយ៉ាងម៉េចចាំមើលស្ដាប់តទៀតណាណាហើយនាំនឹងនាងនឹងមកបង្ហាញគេនឹងសិនអាមុនដំបងនឹងចូលវាងនោតនឹងម្នាក់ម្នាក់គេថាងាប់ហ่าនឹងអាណាទៅធ្វើប្តីវាទេម្នាក់ម្នាក់ញាក់សាច់ទាំងកាពីថាអញ្ចឹងព្រឺខ្លួនហ្មងគ្រាន់តែឃើញខ្លួនគ្រាន់តែឃើញរូបនាងហ្នឹងហើយឲ្យនាងហ្នឹងចូលទៅក្នុងវាងនោនទៅម្នាក់ម្នាក់ហុចដៃទៅញាក់ព្រើតហ្មងចឹងណាញាក់ព្រើតនឹកឃើញអើយបើសិនជានាងនឹងបានរួចខ្លួនមកអស់ដីស្រែចំការអស់មាសអស់ប្រាក់អីក៏បានឲ្យតែបានមកធ្វើប្រពន្ធព្រះរាជានឹងចង់អញ្ចឹងទេចង់ឲ្យមហាជនទាំងអស់ដឹងអំពីសម្ផស្សរបស់នាងហ្នឹងចង់ឲ្យគេដឹងអញ្ចឹងដើម្បីដល់ពេលព្រះអង្គយកមកហ្នឹងឲ្យគេយល់ថាដែលព្រះអង្គជាប់ជំពាក់ប្រតិហ្នឹងនឹងសម្ផស្សហ្នឹងកុំឲ្យគេថាព្រះអង្គឈួតណាណាឧបាយរបស់ព្រះរាជានឹងអញ្ចឹងទេម្នាក់ម្នាក់គឺថាញ័រញាក់សពសាច់ទាំងអស់ចឹងនាងនឹងគ្រាន់តែចាប់ដៃគ្រាន់តែសម្ផស្សបាតដៃចាប់ហ្នឹងគឺអត់អត់អត់ទប់ស្មារតីបានចឹងណាហើយគម្ពីរប្រាប់ប៉ុណ្ណេះទៀតចឹងចាប់រួចចឹងទៅអត់ដកដៃអាអ្នកលោកទៅឲ្យចាប់ហ្នឹងណាទាល់តែពាត់ទៅបាទអូភ្ញាក់ខ្លួនណាណាធ្ងន់ធ្ងរដល់ប៉ុណ្ណឹងណាចឹងណាផ្លឹកតើគេវាយភ្ញាក់ខ្លួនគ្រប់គ្នាទាំងអស់ចឹងទៅគិតស្រៀងស្រៀងគ្នាគិតចង់បាននាងនឹងឯងមកធ្វើជាភរិយាចង់ឲ្យមកនៅជាមួយសម្ផស្សហ្នឹងវាជ្រួតជ្រាបទៅធ្វើឲ្យភ្លេចភ្លាំងអស់រហូតអត់មានខានណាជាប្តីព្រះរាជាហ្នឹងណាឲ្យវាច្បាស់លាស់យើងទៅដែរទៅព្រះរាជាហ្នឹងគ្រាន់តែលោកប្រហោះចូលទៅនាងនោះស្រែកយ៉ាយហ្មងទៀតនេះប្តីខ្ញុំបានព្រះរាជាប្រកាសឡើងថានាងនឹងសមជាភរិយារបស់អ្នកណាទាំងអស់គ្នាក៏បានស្រែកថាសមជារបស់ព្រះរាជាហើយណាព្រមដោយខ្លួនឯងហ្មងគេដឹងថាសមជារបស់ព្រះរាជាហើយដោយសម្ផស្សទេពហ្នឹងបានព្រះរាជាប្រកាសទៅថារឿងវាចេះចេះចេះរឿងឈ្នៀតសក់អីហ្នឹងក៏ជារបស់យើងអីចឹងប៉ុន្តែដើម្បីឲ្យអ្នកទាំងអស់គ្នាហ្នឹងបានដឹងអំពីសម្ផស្សរបស់នាងហ្នឹងយកមកអភិសេកជាមហេសីចឹងមិនមែនមល្មមទេនាងបញ្ញបាបិហ្នឹងមហេសីព្រះរាជានគរពារាណសីចឹងហើយព្រះរាជាហ្នឹងគឺព្រះបរមពោធិសត្វណាឆ្លក់វង្វេងជាមួយនាងបញ្ញបាបិណាអត់វិនិច្ឆ័យក្តីទេណាឆ្លោះដណ្ដើមដីគ្នាអីរាច់ណែឯងទៅអញអត់កាត់ក្តីឲ្យទេវាជាប់ជាមួយនាងបញ្ញបាបិអត់វិនិច្ឆ័យក្តីឲ្យប្រជារាស្ត្រហើយមនុស្សស្រីទៀតទាំងអស់ដែលស្អាតស្អាតរូបដូចទេពអប្សរព្រះរាជាឈប់មើលមុខទាំងអស់ទេណាឈប់មើលមុខហ្នឹងមិនមែនខ្ញុំថែមទេណាពីនិយាយទេណាស្រាប់តែរឿងរ៉ាវហ្នឹងវាមានតទៅទៀតនាងនោះចំណែនវាកើតអារឿងចំណែនទៀតចំណែនមិនល្អទេណាចំណែនទៀតគឺយើងអន់ជាងគេហើយតែយើងចំណែននឹងគេនិយាយពីចំណែនបន្តិចទៅណាយើងគួរតែថាត្រេកអរនឹងការមានបានវ័យៗរបស់អ្នកដទៃណាពីព្រោះអ្វីៗវាមានហេតុផលទាំងកាលណាពីយើងគិតជល់ទៅមិនចំណែនទេការចំណែននេះជាការដុតរោលចិត្តខ្លួនឯងផងបាបផងអាប់អោនណាព្រោះតែចំណែននឹងផងមនុស្សអ្នកលេងគង់គេលើកតម្កើងគ្នាគាត់អ្នកលេងអ្នកល្អលើកតម្កើងអ្នកល្អតែមនុស្សដែលមានចរិតជាស្រ័យចំណែនអត់ចេះលើកតម្កើងអ្នកណាទេណាអាហ្នឹងគឺជារឿងអាប់អោនទៅមែនទែនតែមានទោសខ្លាំងដោយការប្រព្រឹត្តព្រោះចំណែនមើលពិខុលោសិកៈអីហ្នឹងសិតតែរឿងចំណែនពីជាតិមុនមកប៉ុន្តែរឿងនេះវាកើតទៅជាការចំណែនអញ្ចឹងពីព្រោះព្រះរាជាឈប់ទាំងមើលមុខណាដល់អញ្ចឹងកើតរឿងចំណែនស្រាប់តែរឿងរ៉ាវវាកើតឡើង នាងបញ្ញបាបិហ្នឹងនិមិត្តយល់សពឃើញជិះលើក្បាលដំរីប្រដាប់ទៅដោយអលង្ការហើយលូកដៃទៅស្ទាបអែលប្រច័នលែងទៀតទៀតតាមនិមិត្តនេះពិតប្រកបបានជាមហេសីនៃព្រះរាជាពីរនគរណាគឺបានប្តីជាស្ដេចពីរទៀតតាមនិមិត្តហ្នឹងណាត្រូវបានព្រះរាជាជាស្វាមីពីរព្រះអង្គតែព្រះរាជាចង់ដឹងថាម៉េចបានជាមហេសីនិមិត្តអីប្លែកចម្លែកម្លេះហៅហៅមកទេហើយរឿងហ្នឹងវាដឹងមុនដល់ពួកនាងនាងនោះរឿងយល់សពហ្នឹងហើយហៅហៅឲ្យមកទេហ្នឹងពួកនាងហ្នឹងសោកហៅឲ្យស្រេចចឹងសោកឲ្យស្រេចដល់ពួកដល់ហៅហ្នឹងមកទេដែលនាងនឹងយល់សពឃើញជិះលើក្បាលដំរីប្រដាប់ទៅដោយអលង្ការគឺជានិមិត្តនៃមរណៈរបស់ព្រះអង្គទៅទេអញ្ចឹងហៅនឹងស៊ីសណោកណាហើយដែលនាងនឹងលូកដៃទៅអែលប្រចាំនឹងគឺជានិមិត្តដែលនាងនឹងនាំបច្ចាមិត្តមកសម្លាប់ព្រះអង្គទៅដើមនគរព្រះជាថាអញ្ចឹងយើងធ្វើម៉េចភ័យបដ ாய் ណាបានចាត់ចែងដាក់នាងនឹងឯងក្នុងទូកមួយបណ្ដែតតាមទលេគង្គាបណ្ដែតមិនសម្លាប់ទេនឹកសំណោះសម្ផស្សដៃបណ្ដែតទៅនៅត្រើយមកខាងនគរមួយទៀតណាឈ្មោះពេវរីចឹងណាព្រះជានគរពេរិណសីឈ្មោះពកៈណាឈ្មោះពកៈព្រះបរមពុរិស័ទណាព្រះជានគរព្រះរិណសីនៅត្រើយមកខាងនោះគឺនគរពេវរីព្រះជានឹងឯងទៅនាំបរិវារសេនាបតីអីទៅស្រង់ទឹកនៅពីខាងក្រោមដល់ពេលទូកនឹងដែរទៅសេនាបតីថាទូកបោះទូលបង្គំព្រះជាថាអើសេនាបតីឯងយកទូកទៅប៉ុន្តែស្អីស្អីនៅក្នុងទូករបស់យើងណាអត់តាន់នឹងឃើញនាងនឹងផងទេគិតតែឃើញទូកលឹមលឹមមកហើយដល់មកទៅនាងនឹងដេកក្រាបទៅដល់ពេលងើបឡើងបានឃើញព្រះជាដាក់រតនៈដាក់អាហារភោជនអីទៅទាំងអស់ក្នុងទូកនឹងទៅដល់ទៅបានព្រះជាសួរនាងនឹងនិយាយពីក្នុងទូកមករៀបរាប់ខ្ញុំនឹងជាអាចែព្រះជាទៅអូយបិសាចមកពីណាវើយបាននាងនឹងថាទេខ្ញុំមហេសីរបស់ព្រះជានគរព្រះរិណសីរឿងរ៉ាវវាចេះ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 រៀបរាប់តាមសេចក្តីហ្នឹងទៅអត់មានកុហកអីតាមពិតទាំងអស់ហើយសម្ផស្សរបស់នាងបញ្ញបាបិល្បីមកចម្ពូទ្វីបហើយដល់ទៅព្រះជាអត់បានឲ្យនាងនឹងចាប់ដៃឯណាវានគរផ្សេងហ៎អត់បានឯណាហើយដល់ទៅលឺល្បីអញ្ចឹងចង់ឲ្យចង់ប៉ះគេដែរទៅចាប់លើកដៃគេចុះពីទូកមកចឹងគ្រាន់តែប៉ុណ្ណឹងអាសម្ផស្សនឹងវាជ្រាបចូលមកក្នុងបកាយព្រះជាឈប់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 ដល់បេះដូងចឹងដល់ចឹងក៏បានយកធ្វើជាភរិយាជាមហេសីទៅរឿងវាល្បីទៅដល់បាទព្រះរាណសីឯនោះស្ដាយមហេសីណាស្ដាយនឹកសំណោះឡោះឡៃលើកកងតបមកហ្មងចឹងលើកកងតបមកឈោមុខផ្ញើសារមកបើឲ្យនាងបញ្ញបាបិជាមហេសីយើងវិញអាហ្នឹងអត់អីទេបើមិនឲ្យច្បាំងរាជាពេវរីច្បាំងក៏ច្បាំងអត់មានបកលឲ្យលើកតបមកហ្មងទៀតនិយាយពីកងតបឯណោះណាកងតបឯណោះវាខ្សឹបខ្សៀវត្រូវគ្នាអត់មានខឹងអីគ្នាយើងមិនត្រូវសម្លាប់គ្នាព្រោះហេតុតែព្រះជាដណ្ដើមមាតុក្រាមទេវើយនិយាយគ្នាណាណាឱកាសប្រាប់គ្នាមិនត្រូវសម្លាប់គ្នាទេហើយបានប្រជុំគ្នាទៅនៅពេលដែលប្រជុំមុខដាក់គ្នាហ្នឹងបានរៀងរៀងខ្លួនហ្នឹងមកក្រាបទូលព្រះជាថាកុំច្បាំងគ្នាអីព្រះអង្គឥឡូវចែកគ្នាទៅព្រះជាថាអញ្ចឹងក៏បានដែរចែកក៏ចែកព្រះជាពេវរីក៏ព្រមព្រះរិណសីនេះក៏ព្រមធ្វើជាវិមានមួយនៅក្បែរមាត់ទឹកនឹងមកខាងម្នាក់ណាដាក់វេនគ្នា7ថ្ងៃម្នាក់ចឹងណាវេនគ្នាហ្នឹងនាងបញ្ញបាបិបានស្ដេចពីនគរព្រះរាជាទាំងពីរនឹងជាស្វាមីចឹងហើយកណាលៈហ្នឹងបានបន្តទៅទៀតថាយើងដឹងចឹងយើងដឹងនាងបញ្ញបាបិហ្នឹងរួចតែមួយអាទិត្យពីនគរពរាណសី ចុះទៅកាន់នគរពេលវរីទៅត្រូវរូវគ្នាជាមួយអ្នកអ៊ំទូកនោះបានអ្នកអ៊ំទូកម្នាក់ទៀតណាទោះជាយើងដឹងហើយក៏យើងអត់អាចលេងនាងបានដែរព្រោះសម្ផស្សហ្នឹងគឺជាទីពេញចិត្តរបស់យើងហើយរឿងហ្នឹងប៉ុណ្ណឹងដល់កន្លែងហ្នឹងបានជាប់ណាសម្រាប់ត្រង់ដែលថាកុណាលៈព្រះបរមពុរិស័ទដែលជាតាវៅហ្នឹងរៀបពោលរៀបរាប់អំពីការវង្វេងវង្វាន់ដោយសារតែភរិយានឹងឯងចង់ច្បាំងគ្នាក៏ដោយសារភរិយានឹងឯងហើយជាប់ជំពាក់ទៅនឹងសម្ផស្សហ្នឹងតែសម្ផស្សហ្នឹងជាទឹកដោយអានិសង្សដែលបានថ្វាយដីដល់ព្រះវិជ័យកពុទ្ធហ្នឹងណាទៀតប៉ុណ្ណឹងចុះហួសម៉ោងទៅទេណាដោយអំណាចនៃសេចក្តីជ្រះថ្លានៅក្នុងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទាំងពុកណាគុណម្ចាស់ទាំងញាតិញោមទាំងស្រីទាំងប្រុសស្ដាប់ព្រះធម៌សំបីរឿងនាងបញ្ញបាបីហ្នឹងក៏ខ្ញុំកណ្ដាលបាទបានអានទៅក៏បានចាប់យកនៃសេចក្តីថាទាំងប្រុសទាំងស្រីហ្នឹងមានតែការដែលយើងចូលមករកព្រះធម៌តែប៉ុណ្ណោះដែលព្រះធម៌ហ្នឹងអាចជួយឲ្យយើងរួចផុតពីអំណាចនៃកិលេសមានតែព្រះធម៌ហ្នឹងឯងនឹងជួយយើងឲ្យរួចផុតអំពីអំណាចនៃសេចក្តីទុក្ខសោកអំពីកំហុសគ្រប់យ៉ាងទាំងអស់នៅក្នុងជីវិតនេះទាំងប្រុសទាំងស្រីមែនទេទៀតណាដែលយើងចូលមករកព្រះធម៌ទៅព្រះធម៌ហ្នឹងនាំឲ្យមានការចម្រើនរុងរឿងរួចផុតអំពីសភាពអាប់អោនគ្រប់យ៉ាងទាំងអស់មានតែព្រះធម៌ប៉ុណ្ណោះដែលធ្វើឲ្យអណ្ដែតរួចផុតពីសេចក្តីទុក្ខសោកចូលដល់សេចក្តីស្ងប់រងាប់ដែលជាសេចក្តីសុខសាន្តដោយយ៉ាងក្រៃលែងទាំងសូមអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសត្វបានសេចក្តីទុំទៅដែលដល់ហើយនៅជាសានបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមជាសានបានសេចក្តីសោកទៅហង។